បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1ក្រោមចំណងជើងថាបែកធ្លាយកញ្ញាអនរោសជំពាក់លុយគេ75,000 ដុល្លារប៉ុន្មានថ្ងៃនេះកំពុងតែផ្ទុះវីដេអូជាច្រើនរឿងកញ្ញាអនរោសដែលធ្វើឲ្យមហាជនហួសចិត្តនិងអស់សំណើចយ៉ាងខ្លាំងដែលវីដេអូទី1គឺជាវីដេអូដែលរូបនាងនិយាយថាស្គាល់ក្រដាស់$10 $20ស្គាល់វិមានឯករាជ្យអត់បើអត់ស្គាល់ដូចជាអត់ស្គាល់រស់អញ្ចឹងចំពោះវីដេអូទី2វិញគឺជាវីដេអូដែលលោកអឹមជីវ៉ាបានទៅសម្ភាសន៍និងមានការបកស្រាយអំពីកញ្ញារស់ជុំវិញរឿងដែលរូបនាងនិយាយនៅក្នុងវីដេអូទី1ថែមទាំងអួតអំពីរឿងបងប្អូនជាអ្នកធ្វើការធំធំរីឯវីដេអូទី3បានអួតថារាល់ថ្ងៃនេះកុំឃើញរស់សាមញ្ញសាមញ្ញអញ្ចឹងតាមពិតប្រើសុទ្ធតែ brand brand petro charlie and kid ដោយឡែកវីដេអូទី4គឺជាវីដេអូដែលរូបនាងបានចេញមុខបកស្រាយបទចម្រៀងមួយបទក្រោមចំណងជើងថា my heart will go on បន្ទាប់ពីចេញវីដេអូអួតមិនបានប៉ុន្មានផងស្រាប់តែមុននេះបន្តិចបែកធ្លាយរឿងពាក់ព័ន្ធទៅនឹងកញ្ញារស់បានខ្ចីនឹងចម្ពាក់លុយគេមិនព្រមសងរហូតទៅដល់$4,166សហរដ្ឋអាមេរិកបើទោះបីជាយ៉ាងណាចំពោះរឿងនេះនៅមិនទាន់ដឹងថាជាការពិតឬក៏យ៉ាងណាឡើយហើយក៏មិនទាន់មានការចេញមុខបកស្រាយពីកញ្ញារស់ដែរបាននេះគឺជាភស្តុតាងមួយចំនួនដែលបង្ហាញថាកញ្ញាអនរោសគឺបានចម្ពាក់លុយគេរហូតទៅដល់$75,000ហើយយើងក៏មិនទាន់ដឹងថាតើកញ្ញារស់នឹងចេញមុខបកស្រាយយ៉ាងណាផងដែរព្រោះថានេះគឺជាភស្តុតាងមួយចំនួនដែលបានបង្ហោះលើបណ្ដាញទំនាក់ទំនងសង្គម Facebook បាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាអ្នកនាងខាត់សខីមរំលឹកអំពីរឿងខ្លួនបង់ប្រាក់ចំនួន790,000 ដុល្លាររកស៊ីចាញ់បោកគេជាមេរៀនជីវិតបង្រៀនឲ្យមនុស្សកុំទុកចិត្តគេនេះពេលថ្មីថ្មីនេះស្រាប់តែបង្កើតឲ្យមានការភ្ញាក់ផ្អើលនិងរន្ធត់ចិត្តខ្លាំងចំពោះតារាចម្រៀងស្រីពហុជំនាញទាំងប្រពៃណីនិងសម័យអ្នកនាងខាត់សខីមដោយបង្ហើបរឿងចាញ់បោកគេនៅក្នុងមុខរបររកស៊ីត្រឹមតែ1ឆ្នាំសោះត្រូវគេបោកអស់ប្រាក់ច្រើនសន្ធឹកសន្ធាប់ចំនួន790,000 ដុល្លារឯណោះខណៈពេលទុកធំទី1លោកឪពុកជាទីស្រឡាញ់គឺអ្នកមានគុណទើបនឹងចែកឋានមិនទាន់បានប៉ុន្មានខែផងនេះបើយោងទៅតាមសារខ្លីបង្ហោះតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook របស់តារាចម្រៀងស្រីល្បីទាំងប្រពៃណីនិងសម័យឬតារាចម្រៀងតកូលខាត់គឺអ្នកនាងខាត់សខីមបានបង្ហោះសារថាមួយឆ្នាំអស់ចំនួន790,000 ដុល្លារស៊ីផុយនិងសារមួយទៀតថាយើងល្ងងបានជាយើងត្រូវគេបោកសុទ្ធតែជាមេរៀននៅក្នុងសង្គមនេះពេលដឹងខ្លួនគឺសឹងតែជីវិតលែងចង់រស់មួយរំពេចក៏មានអ្នកចូលសម្ដែងការសោកស្ដាយដល់តារាចម្រៀងស្រីពហុជំនាញអ្នកនាងខាត់សខីមជាហោហែខណៈពេលដែលមានអ្នកសួរនាំអំពីហេតុផលដែលថាតើអ្នកនាងខាត់សខីមរកស៊ីអ្វីដែរបានជាត្រូវចាញ់បោកគេអស់ប្រាក់ម្លឹងគឺរហូតទៅដល់790,000 ដុល្លារប្រហែលជាមុខរបររកស៊ីផ្នែកអចលនទ្រព្យទីដឹងអ្នកនាងខាត់សខីមក៏បានប្រាប់ភ្នំពេញប៉ុស្តិ៍ដោយសុំមិនបរិយាយរឿងរ៉ាវចំចំពាក់ព័ន្ធទៅនឹងការខាត់បង់យ៉ាងច្រើនសន្ធឹកសន្ធាប់និងចាត់ទុកជាការរងគ្រោះផ្ទួនផ្ទួននោះដូច្នេះទៅវិញថានាងខ្ញុំសូមចិត្តបងមិនបរិយាយរឿងនេះថាជារឿងខាត់បងដោយសារអ្វីចំចំនោះទេតែនាងខ្ញុំក៏មិនលាក់លៀមចំពោះរឿងមួយនេះដែរគឺជាការចាញ់បោកគេនៅក្នុងរបររកស៊ីមួយតែប៉ុណ្ណោះតែនាងខ្ញុំនឹងចាត់ទុកបទពិសោធន៍នេះជាមេរៀនជីវិតសម្រាប់ខ្លួនឯងនិងចង់ចែករំលែកដល់បងប្អូនខ្មែរយើងទាំងអស់ផងដែរមិនថាស្ថិតនៅក្នុងកម្រិតរកស៊ីបែបណានោះទេប្រសិនបើមានការចូលរួមគ្នានោះគឺមិនត្រូវទុកចិត្តគេខ្លាំងពេកឡើយដូចជារូបនាងខ្ញុំស្រាប់អញ្ចឹងមកពីទុកចិត្តគេខ្លាំងពេកទើបរងគ្រោះដូចជាពេលនេះអញ្ចឹងយ៉ាងណាតារាចម្រៀងស្រីដែលមានមុខរបរច្រើនក្រៅពីសិល្បៈ
ដូចជាបើកសំអាងការសេវាកម្មជួលក្រុមតន្ត្រីទាំងសម័យនិងប្រពៃណីមានផ្ទះជួលនិងចុងក្រោយដាក់ហ៊ុនរកស៊ីពុះដីឡូលក់នោះអ្នកនាងខាត់សខឹមហាក់មិនមានការតក់ស្លុតឬក៏រៀងចាលខ្លាចនឹងការងារប្រកបអាជីវកម្មដើម្បីទ្រទ្រង់គ្រួសារឡើយបើតាមស្ដាប់សម្ដីរៀបរាប់នោះដោយអ្នកនាងខាត់សខឹមបានបង្ហើបថានាងខ្ញុំនៅមានសង្ឃឹមជានិច្ចសម្រាប់ការប្រកបមុខរបរចិញ្ចឹមជីវិតនៅថ្ងៃមុខនាងខ្ញុំមិនរៀថយឡើយអស់ប៉ុន្មានអស់ទៅនាងខ្ញុំអាចប្រើជំនាញនិងចំណេះដឹងដែលខ្លួនមានទៅប្រកបរបរចិញ្ចឹមជីវិតវិញបានប្រការសំខាន់ដរាបណាយើងនៅមានជីវិតគឺយើងមានសង្ឃឹមមុននេះបន្តិចអ្នកនាងខាត់សខឹមបានជួបទុក្ខដ៏ក្រៀមក្រំមួយរួចមកហើយគឺបាត់បង់លោកឪពុកជាទីស្រឡាញ់និងអ្នកមានគុណបានបណ្ដុះបណ្ដាលជំនាញសិល្បៈជាដើមទុនរកប្រាក់និងបង្កើតកេរ្តិ៍ឈ្មោះល្បីល្បាញពេញប្រទេសគឺលោកលីវខាត់ជាឪពុកបានទទួលមរណភាពនៅក្នុងជំន ਮੀ យុ67ឆ្នាំដោយសាររោគគៀពាតកាលពីព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2020កន្លងមកជារឿយៗតារាចម្រៀងស្រីដែលល្បីទាំងផ្នែកប្រពៃណីនិងសម័យសម្បូរដោយទេពកោសល្យអ្នកនាងខាត់សខឹមតែងតែមានការឈឺឆ្អាលនឹងបញ្ហាសង្គមនិងចូលរួមជួយតាមលទ្ធភាពដែរដូចជាជួយស្ត្រីមេម៉ាយវ័យក្មេងដែលហ៊ានខ្ចីប្រាក់គេដើម្បីទិញរមាក់កង់3ឥណ្ឌារត់រកប្រាក់ចិញ្ចឹមកូនផងនិងបងរំលោះផងនិងប្រកាសជួយកុមារចំនួន2នាក់ដែលត្រូវបានឪពុកម្ដាយបំបោះបង់ចោលបណ្ដាលឲ្យរស់នៅតាមសមាជីវោដូចជាចោររស័តអណ្ដែតកណ្ដាលបឹងបាននេះគឺជាអ្វីដែលអ្នកនាងខាត់សខឹមបានបង្ហាញត្រង់ត្រង់ទៅដល់មហាជនថាត្រឹមតែរយៈពេល1ឆ្នាំប៉ុណ្ណោះគឺអ្នកនាងចាញ់បោកប្រាក់រហូតទៅដល់790,000ដុល្លារបាទសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រុមចំណងជើងថាហេងផាណាសម្រាប់កាន់តលិចធ្លោស្អាតខុសពីធម្មតាពិធីការនីហេងផាណាដែលមានឈ្មោះពីមុនថាហេងកានីតាបានធ្វើឲ្យអ្នកលេងសម្រាប់ដើមទ្រូងទាំងឡាយបង្កនឹងការភ្ញាក់ផ្អើលពេញរង្វង់សិល្បៈព្រោះតែថ្មីថ្មីនេះស្រីស្រស់រូបនេះបានបង្អួតដើមទ្រូងដ៏មូលក្លំរិចធំស្ទើរតែមិននឹកស្មានដល់រហូតដល់មានអ្នកខ្លះមិនជឿថារូបនាងមានសដន់ធំដល់ម្លឹងនោះទេព្រោះរូបរាងរបស់នាងតូចច្រឡឹងសោះហេតុអីមានដើមទ្រូងធំយ៉ាងនេះបើទោះបីជាយ៉ាងណាហេងផាណាបានបញ្ចេញសារនៅលើទំព័រ Facebook ភ្ជាប់រូបភាពដែលមើលទៅឃើញដើមទ្រូងរបស់នាងហើយនាងបានសរសេរថាជឿទេបើមិនជឿក៏ហីទៅនៅក្នុងន័យនេះបានបញ្ជាក់ថារូបនាងពិតជាមានសដន់ធំបែបនេះមែនគឺមិនមែនប្រើរបស់ពៅបញ្ឆោតភ្នែកប្រុសប្រុសនោះទេក៏ប៉ុន្តែរូបនាងក៏មិនបង្ខំឲ្យអ្នកណាជឿនាងដែរសូមឲ្យអ្នកទាំងនោះតាមដានដោយខ្លួនឯងចុះប្រសិនបើហេងផាណាហៅហេងកៅនីតាពិតជាមានដើមទ្រូងដូចដែលរូបនាងបានបង្អួតមែនគឺគ្មានការសង្ស័យនោះទេគឺច្បាស់ជានៅឆ្នាំ2020នេះនាងជាកំពូលតារាដែលមានដើមទ្រូងធំជាងគេជាមិនខានព្រោះនៅពេលនេះពេជ្រអាវីសាបេនីយ៉ាំនិងលីឡាវិនជាដើមដែលតែងតែបង្អួតគល់សដន់សិចស៊ីនោះពួកគេមិនអាចមានដើមទ្រូងប្រៀបធៀបជាមួយនឹងផាត់ណាបាននៅឡើយទេយ៉ាងណាស្ងាត់ស្ងាត់ស្រាប់តែផាណាបានបញ្ចេញដើមទ្រូងខ្នាតយក្សឲ្យគេស្រឡាំងកាំងបែបនេះដែលធ្វើគេសង្ស័យថាស្រីស្អាតរូបនេះទៅកែពង្រិចសូដនក៏ប៉ុន្តែនៅមិនទាន់មានការបំភ្លឺពីអតីតពិធីការនីប៉ុស្តិ៍លេខ3រូបនេះឡើយគណៈពេលដែលកន្លងមករូបនាងធ្លាប់ត្អូញត្អែប្រាប់អ្នកយកព័ត៌មានថានាងចង់កែច្រមុះតែមិនអាចធ្វើទៅបានគឺត្រូវជាប់គាំងដោយសារតែគ្មានលុយចំណាយក៏ប៉ុន្តែគេជឿថានោះគ្រាន់តែជាការដាក់ខ្លួនរបស់នាងតែប៉ុណ្ណោះព្រោះស្រីស្រស់រូបនេះត្រូវប៉ាន់អាជីពពិធីការនីតាមបណ្ដាកម្មវិធីជាច្រើនរឿងអីដែលរកលុយកាយច្រមុះមិនបានដោយឡែកតាក់ទងទៅនឹងស្នេហាវិញហេងផាណាធ្លាប់ធ្ងោដូចជាប្រៀបថានាងគ្មានសង្សារនោះទេព្រោះអត់មានអ្នកស្រឡាញ់តែកាលពីឆ្នាំមុនគេបាយជាប្រទះឃើញរូបនាងបណ្ដាគូស្នេហ៍ទៅកំសាន្តនៅខេត្តមណ្ឌលគិរីទៅវិញ
បាទនេះគឺជាការបញ្ជាក់ពីតារាសម្ដែងស្រីផាណាដែលរូបនាងបញ្ជាក់ថាដើមទ្រូងរបស់នាងនៅពេលនេះគឺជាការពិតមិនមែនបញ្ឆោតឡើយបាទដូច្នេះសម្រាប់ព័ត៌មានទី3នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។